ជម្រាបសួរបងប្អូនទាំងអស់គ្នាចា Good morning អរុណសួស្តីសុខសប្បាយទាំងអស់គ្នាទេនេះមក store Burlington នៅ Oregon មកលេងផ្ទះកូនហើយឥឡូវនាំគ្នាមក store ចានឹងឯងមកមើលកៅអៅមើលអីដើរមើលនាងមើលអាវបងប្អូនហើយបើត្រូវចិត្តក៏ទិញបើមិនត្រូវចិត្តក៏អត់តែប៉ុណ្្នឹងឯងចានឹងឯងមើលគេមើលឯងចំណាយយើងស្រឡាញ់ពាក់ទៅក៏វាអត់សមចានឹងឯង ម្ល៉េះហើយមើលទៅអាណាប់យើងពេញចិត្តក៏យើងទិញទៅបើមិនពេញចិត្តក៏អត់តែប៉ុណ្្នឹងឯងចា ឯងនេះខាងកៅអៅស្រីខាងកៅអៅប្រុសលបងខ្ញុំក៏ទៅខាងនោះហើយទៅមើលកៅអៅប្រុសចានេះខាងកៅអៅស្រីចាឯងមានរ៉ូបមានអីស្អាតអីបាទមានតិចសិន នេះស្អាតអ្នកកូនក្មេងបិណ្ឌខាងដើរមើលខ្ញុំមកដើរមើលត្រូវចិត្តក៏ទិញហ៎បងប្អូននឹងឯងយកទៅស្លៀកពាក់ចានឹងឯងតម្លៃវាគួរសមល្មមយើងមិនថ្លៃពេកមិនថោកពេកអីចឹងណាចាស្អាតហើយនេះស្អាតហើយនេះ តោះតែមានអាស្អីពីក្រោយខាងកូនក្មេងយើងចាស់ហើយពាក់ដូចចិត្តទៅអត់អីទេស្អាតដល់ពេលនេះឆែកពីក្រោយអីចឹងទៅយើងអត់ពាក់អត់សមដែរយើងចំណាស់ហើយប៉ុន្តែចំណាស់នេះនៅតែចង់ស្អាតទៅពាក់នៅតែលោឆាយហ្នឹងណា ថាតែមាត់យ៉ាងនេះខ្ញុំមកនឹងឯងនៅតែពាក់លោទៀតហ្នឹងណាចាស់ហើយស៊ី មើលអាវមើលខោរបស់ខ្ញុំគាត់ទៅមើលទៅខ្ញុំដើរថតផងមើលផងទៅហ្នឹងហើយនេះមានម៉ូតអីស្អាតទេណបងប្អូនជួយប្រាប់មើលចានេះស្អាតស្អាតប៉ុន្តែយើងចាស់ហើយពាក់អត់មានម៉ូតពីខាងមុខអីបន្តិចបន្តួចជួយទុកកុំឲ្យឃើញក្បាលពោះព្រោះថាលៀតលៀតចេះអាហ្នឹងច្បាស់ជាឃើញក្បាលពោះហើយនេះក៏ផ្លេះផ្លេះមកហ្នឹងឯងបើមានភ្លីអីនៅខាងមុខអាហ្នឹងអត់អីទេជួយទុកយើងខ្លះព្រោះយើងចំណាយយើងមានក្បាលពោះមានអីហ៎ហ្នឹងឯងដល់ពាក់ឲ្យសមរម្យបន្តិចហ្នឹងឯងចា បាត់លោកប្តីខ្ញុំទៅណាបាត់សាយអីទៅរោគនេះស្អាតស្អាតស្អាតប៉ុន្តែគេមានចំហពីក្រោយពាក់អត់ត្រូវពាក់អានេះបានគេក្មេងៗខ្ញុំចាស់ហើយពាក់អត់ត្រូវអត់សមរម្យណា។